សម្ដេចព្រះមហាអគ្គមហាសង្ឃរាជក៏នៅមានអ្នកអត់ពេញចិត្តព្រះធម្មវិនិយវិស័យក៏នៅមានអ្នកអត់ពេញចិត្តព្រះបញ្ញាមនីញាណហាសៀងហៃក៏នៅមានអ្នកអត់ពេញចិត្តក៏ប៉ុន្តែគាត់ថាសួរថាព្រះអង្គគ្រប់ព្រះអង្គដែលទៅខ្វល់រឿងអ្នកពេញចិត្តព្រះអង្គមិនពេញចិត្តនឹងព្រះអង្គទេព្រះអង្គដែរខ្វល់ទេអ្វីដែលព្រះអង្គត្រូវធ្វើគឺដើម្បីប្រយោជន៍ជាតិប្រយោជន៍សាសនាបាទសម្ដេចព្រះអគ្គមហាសង្ឃរាជក៏លោកធ្វើការងាររបស់លោកដើម្បីជាតិនិងសាសនាព្រះបញ្ញាមនីញាណហាសៀងហៃក៏ព្រះអង្គធ្វើការងាររបស់ព្រះអង្គដើម្បីជាតិដើម្បីសាសនាហើយព្រះធម្មវិនិយវិស័យដូចគ្នាលោកធ្វើការងារដើម្បីជាតិដើម្បីសាសនាអានេះជារឿងប៉ិតរឿងជាក់ស្ដែងដែលយើងបានឃើញហើយសម្រាប់អ្នកណាគេពេញចិត្តអ្នកណាមិនពេញចិត្តពួកយើងក៏អាចទៅខ្វាត់មាត់គេបានបាទអញ្ចឹងលោកអ្នកមានការសិក្សាចេះដឹងខ្ពស់លោកទទួលបានការអប់រំខ្ពស់លោករវាងប្រយ័ត្នតេជៈរបស់លោកកុំទៅខ្វល់ខ្វាយជាមួយរឿងទាំងអស់ហ្នឹងទៅរួចគ្នាអញ្ចឹងអ្វីដែលលោកត្រូវធ្វើប្រយោជន៍ដើម្បីជាតិនិងសាសនាបាទសូមគោរពជំរាបសួរបងប្អូនខ្មែរទាំងអស់គ្នាគុណាសូមក្រាបថ្វាយបង្គំគណៈគុណចាស់ជាព្រះសង្ឃគ្រប់ព្រះអង្គផងដែរទៀតអរគុណលោកម្ចាស់អរគុណបងប្អូនគ្រប់គ្នាដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំណាខ្ញុំបាទជារៀងរហូតមកផងដែរបាទថ្ងៃនេះខ្ញុំណាខ្ញុំបាទឆ្លៀតបានតាមពិតទៅសប្ដថ្ងៃនេះអត់សូវបានធ្វើវីដេអូអីប្រហែលទេសូមអធិស្ឋានពីសំណាក់កណាគុណចាស់បងប្អូនផងដែរក្រែងលោតាមដានទស្សនាវីដេអូរបស់ខ្ញុំណាខ្ញុំបាទហើយអត់ឃើញវីដេអូអត់ឃើញអីដោយសារតែរវល់បន្តិចបងប្អូនបាទថ្ងៃនេះជាថ្ងៃថ្វាយព្រះភ្លើងបាទនៅព្រះបរមសពរបស់សម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីទេវងព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាក្រោយពីព្រះអង្គយាងចូលព្រះទីវង្គតបានប្រមាណជា100ថ្ងៃនឹងថ្ងៃនេះហើយ99គម្រប់100ថ្ងៃបាទនេះជាព្រះរាជពិធីធ្វើទៅតាមក្បួនលំអានបុរាណឲ្យសមទៅនឹងព្រះកតញ្ញូរបស់សម្ដេចព្រះសង្ឃរាជឬក៏ថាសម្ដេចព្រះមហាសង្ឃរាជដែលមានតាំងពីបុរាណកាលមកហើយខ្ញុំជឿថាបងប្អូនគ្រប់គ្នានៅពេលដែលនិយាយដល់រឿងសម្ដេចព្រះសង្ឃរាជបងប្អូនចាប់អារម្មណ៍ទៅលើសម្ដេចព្រះមហាសមេធាធិបតីចូតញ្ញោជួនណាតមួយទេដែលថាព្រះអង្គមានព្រះកតិគុណមានគុណសម្បត្តិច្រើនសម្រាប់ជាតិសាសន៍ប្រជាជាតិខ្មែរហើយនិងអក្សរសាស្ត្រខ្មែរបងប្អូនចាំដោយឡែកសម្រាប់រឿងរ៉ាវក្រោយសម័យខ្មែរក្រហមមកព្រះវត្តមានរបស់សម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីទេវង្សមានពិតមែនក៏ប៉ុន្តែមានមនុស្សខ្លះក៏ចូលចិត្តព្រះអង្គខ្លះមិនចូលចិត្តព្រះអង្គរហូតដល់ទៅអ្នកខ្លះប្រសិទ្ធនាមព្រះអង្គថាជាព្រះសង្ឃ7មករាទៀតផងក៏ប៉ុន្តែទោះជាចូលចិត្តឬមិនចូលចិត្តក៏ដោយក៏ប៉ុន្តែរឿងសច្ចភាពមួយដែលមិនអាចបដិសេធបានគឺព្រះអង្គជាព្រះបិតាព្រះឧបជារួមរបស់ព្រះសង្ឃកម្ពុជាតាំងពីសម័យ79មករហូតដល់បច្ចុប្បន្នមិនន័យថា79ដល់2024គឺមានព្រះអង្គជាព្រះឧបជាហើយតទៅក៏នៅតែមានប្រវត្តិមានរបស់ព្រះអង្គជាព្រះឧបជាដែរដោយតែខ្ញុំធ្លាប់ធ្វើវីដេអូអំពីព្រះជីវប្រវត្តិរបស់ព្រះអង្គពីមុនហើយអ្នកខ្លះគិតថាព្រះអង្គមិនសមនឹងទទួលតំណែងនឹងទេ
បើសិនបើយើងទៅសង្កេតពិនិត្យមើលជីវប្រវត្តិរបស់ព្រះអង្គវិញបួសដំបូងគេនៅកម្ពុជាក្រោយពីរបបខ្មែរក្រហមនោះមាន7អង្គ7អង្គនោះគឺព្រះអង្គ6អង្គទៀតសុទ្ធតែមានប្រជជនច្រើនជាងសម្ដេចព្រះអគ្គមហាសង្ឃរាជហើយមួយទៀតព្រះអង្គខ្លះធ្លាប់មានទូនាទីធំបាទនៅក្នុងក្រុមជំនុំបត្រៃបៃដកទៀតផងដែលសម័យមុនលោកជាសមាជិកក្រុមជំនុំបត្រៃបៃដកទៀតផងក៏ប៉ុន្តែក្រោយមកលោកអាចបានកាន់តំណែងធំថាមូលហេតុអីខ្ញុំសិក្សាព្រះជីវប្រវត្តិទៅឃើញថាព្រះឧបជាដែលនិមន្តមកពីកម្ពុជាក្រោមលោកសម្លឹងមើលគុណសម្បត្តិនៃបព្វជិត7រូបដំបូងនៅក្នុងប្រទេសកម្ពុជាតើ7អង្គហ្នឹងព្រះអង្គណាមានគុណសម្បត្តិជាងគេក្នុងការស្ថាបនាពិខុសង់ឡើងវិញនៅក្នុងព្រះរាជាណាចក្រកម្ពុជាសម្លឹងឃើញសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីកាលនោះគ្រាន់តែជាពិខុធម្មតាទៅបួសដោយសារតែគុណសម្បត្តិលោកចេះចាំនៅភិក្ខុបាតិមោកដែលយើងហៅថាចេះបាតិមោកចេះវិន័យរបស់សង្ឃច្បាស់លាស់អញ្ចឹងទៅព្រះឧបជាតែងតាំងព្រះអង្គជាព្រះវិន័យធរប្រចាំព្រះរាជាណាចក្រកម្ពុជាវិន័យធរបន័យថាភិក្ខុអ្នកត្រួតត្រងវិន័យជំនាញចំណេះដឹងខាងវិន័យហើយបានអនុញ្ញាតឲ្យសម្ដេចកាលនោះមិនទាន់ជាសម្ដេចទេព្រះវិន័យធរទេវង្សមានតួនាទីបំបួសកុលបុត្រទាំងឡាយណាដែលចង់បួសនៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយក្នុងនោះមានព្រះអន្តមនីអុកមុតព្រះមេកូនខេត្តបាត់ដំបងហ្នឹងនិមន្តទៅឧបសម្បទាជាភិក្ខុមុនគេតាមប្រវត្តិដែលខ្ញុំធ្លាប់ដឹងមកបាទហ្នឹងគឺជារឿងហើយព្រះអន្តមនីអុកមុតព្រះមេកូនខេត្តបាត់ដំបងសះគុណលោកមានពេញខេត្តបាទសះគុណលោកមានពេញខេត្តបាត់ដំបងយ៉ាងទៅហើយព្រះមេគុណអង្គផ្សេងផ្សេងទៀតក៏ព្រះអង្គខ្លះបួសបន្តពីព្រះឧបជារបស់លោកប្រចាំខេត្តអញ្ចឹងទៅហើយព្រះអង្គខ្លះទៀតក៏បួសបន្តអំពីសំណាក់ឧបជាតអញ្ចឹងទៅហ្នឹងគឺប៉ះសិនបើអត់មានប្រវត្តិមានរបស់សម្ដេចស្ថាបនាភិក្ខុសង្ឃឡើងវិញក្រោយរបស់ខ្មែរក្រហមទេព្រះរាជាណាចក្រកម្ពុជាក៏អត់មានប្រសង់អញ្ចឹងឃើញប្រសង់ច្រើនអង្គនិមន្តទៅថ្វាយអាល័យក្នុងពិធីដង្ហែព្រះបរមសពហ្នឹងគឺសុទ្ធតែជាសះគុណរបស់សម្ដេចទាំងអស់សម្បីតែខ្ញុំក៏ហេតុបើថាខ្ញុំមិនបានបព្វជិះឧបសម្បទាក្នុងសំណាក់នៃសម្ដេចផ្ទាល់ក៏ប៉ុន្តែព្រះឧបជារបស់ខ្ញុំបាទក៏ជាសះគុណរបស់សម្ដេចដោយផ្ទាល់ឬដោយប្រយោលដែរហើយចំណងជើងនេះខ្ញុំឃើញការនិមន្តចូលរួមច្រើននិមន្តចូលរួមច្រើនប្រសងឃើញច្រើនព្រះអង្គអញ្ចឹងនេះព្រះបញ្ញាមនីញាណហសៀងហៃពអកហើយនេះព្រះធម្មវនវិស័យហេតុអីមកខ្ញុំយករូបលោកមកដាក់ខ្ញុំឃើញដំបូងខ្ញុំឃើញមានអ្នកផុសច្រើនពីកម្មវិធីដង្ហែព្រះបរមសពនិងថ្វាយព្រះភ្លើងក៏ប៉ុន្តែខ្ញុំឃើញពាក្យមួយដែលព្រះបញ្ញាមនីញាណហសៀងហៃដាក់គឺតាក់ចំណាប់អារម្មណ៍បំផុតគឺលាមាតុភូមិរហូតអញ្ចឹងខ្ញុំយកពាក្យហ្នឹងមកដាក់ធ្វើជាចំណងជើងរបស់ខ្ញុំហើយសម្រាប់ប្រសង់ចូលរួមគឺច្រើនពិសេសជាងគេគឺប្រសង់ដែលមានព្រះឋានានុក្រមព្រះរាជាគណៈព្រះអនុគុណហើយព្រះមេគុណព្រះមន្ត្រីសង្ឃច្រើនចូលរួមអញ្ចឹងព្រះបញ្ញាមនីញាណហសៀងហៃក៏ជាព្រះរាជាគណៈព្រះធម្មវនវិស័យក៏ជាព្រះរាជាគណៈហើយមានព្រះរាជាគណៈអង្គច្រើនផ្សេងទៀតហើយបងប្អូនឃើញរូបខ្លះមើលចំពីមុខមកឃើញលោកកាន់សត្វផ្លិត
បាទផ្លាត់នឹងគឺផ្លាត់យោផ្លាត់យោគឺផ្លាត់ព្រះរាជាគណៈដែលព្រះមហាក្សត្រប្រទានឲ្យមិនមែនជារឿងធម្មតាទេលោកបួសយូរឆ្នាំមានចំណេះដឹងមានសមត្ថភាពទៅបាននៅផ្លាត់យោទាំងអស់ហ្នឹងហើយមួយទៀតសម្រាប់សម្ដេចគឺលោកលាទៅឆ្ងាយហើយលាទៅរហូតហើយយើងចង់អាឡោះអាឡៃយើងមិនអាឡោះអាឡៃយើងស្ដាយមិនស្ដាយជារឿងរបស់យើងក៏ប៉ុន្តែខ្ញុំជឿថាប្រជាជនកម្ពុជាទូទាំងប្រទេសគេឃើញគេនៅតែស្ដាយពីព្រះវីរភាពរបស់ព្រះអង្គដែលបានស្ថាបនាពុទ្ធសាសនាឡើងវិញហើយខ្ញុំឃើញការបង្ហាញនៅពាក្យពេចន៍ល្អល្អដែលជាបណ្ដាំរបស់ទ្រង់ព្រះអង្គធ្លាប់មានសង្ឃដីកាមកក្នុងរយៈកាលដែលព្រះអង្គគង់វិជននៅគេដកស្រង់ពីសង្ឃដីការបស់សម្ដេចឆឹងមុនឈៀមកឃើញថាល្អល្អយកមកចងក្រងទុកជាគតិដាស់តឿនទូមានកុលបុត្រកុលធីតាចំនួនក្រោយខ្ញុំក៏យកចំណុចទាំងអស់ហ្នឹងមកឲ្យបងប្អូនសិក្សាទាំងអស់គ្នាអានសិក្សាជាមួយខ្ញុំទាំងគ្នាតាមពិតទៅព្រះអង្គចូលទីបង្គត់ហើយព្រះអង្គទៅតាមគតិដំណើររបស់ព្រះអង្គហើយក៏ប៉ុន្តែនៅមានអ្វីដែលគួរចងចាំអ្វីដែលគួរចងចាំគឺពាក្យដាស់តឿនល្អល្អរបស់ព្រះអង្គបាទហើយមួយទៀតខ្ញុំសូមនិយាយឲ្យហើយទៅថាមានមនុស្សមួយចំនួនអត់ពេញចិត្តសូម្បីតែសម្ដេចព្រះអគ្គមហាសង្ឃរាជក៏មានគេអត់ពេញចិត្តព្រះធម្មវនវិស័យចន្ទមនីក៏មានគេអត់ពេញចិត្តព្រះបញ្ញាមនីញាណហាក់សៀងហើយក៏នៅតែមានអ្នកអត់ពេញចិត្តអ្នកណាក៏មានអ្នកអត់ពេញចិត្តដែរអញ្ចឹងបើពុទ្ធសម្ដែងធម៌ថាសរសើរនន្ទាគឺថាសរសើរលើកតម្កើងនឹងនន្ទារិះគន់តេះឌៀលវាមានជារឿងធម្មតាក៏ប៉ុន្តែអ្វីដែលយើងជាមនុស្សមានការគិតពិចារណាមានការចេះដឹងគឺកុំចាំបាច់ទៅនន្ទាបុគ្គលណាអីតាមពិតអ្នកដែលនន្ទារិះគន់គេលើកទោសគេចូលចិត្តបានន័យថាមានគំនិតចំណែនឬថាមិនពេញចិត្តដោយប្រការណាមួយសម្រាប់សម្ដេចព្រះសង្ឃរាជក៏អញ្ចឹងព្រះធម្មវនវិស័យរឹតតែសម្បូរអ្នករិះគន់ព្រះអង្គច្រើនចំណែននឹងព្រះអង្គច្រើនអញ្ចឹងទៅដោយសារតែព្រះអង្គក្មេងព្រះអង្គមានវត្តមានល្បីល្បាញក្រោយគេក៏ប៉ុន្តែគាត់ថាប្រជាប្រិយភាពរបស់ព្រះអង្គដូចដាច់គេអ្នកខ្លះនាចាសិក្ខាបទខ្លះនៅខ្លះប្រធេរៈព្រះធម្មកថាអង្គខ្លះចំណាយពេលយូរសម្ដែងធម៌រាប់ឆ្នាំតម្រាំមានគេស្គាល់មានប្រកតនាមល្បីល្បាញឬក៏ថាធ្វើការងារច្រើនតម្រាំមានប្រកតនាមល្បីល្បាញក៏ប៉ុន្តែព្រះអង្គទំឃើញល្បីក្រោយតែធៀបពិតព្រះអង្គក៏មានការងារច្រើនដែរគាត់ថាយើងមិនដឹងការព្រះអង្គមិនទាន់ល្បីយើងអត់ដឹងថាព្រះអង្គធ្វើអីខ្លះប៉ុណ្ណឹងបាទអញ្ចឹងសម្រាប់មនុស្សដែលសន្សំពូជខ្ពងខ្ពស់គេមិនទៅចំណែនមិនទៅលើកទោសរបស់អ្នកដទៃទេព្រោះកាលណាការចំណែនអ្នកដទៃនន្ទាអ្នកដទៃគឺវាសន្សំពូជដែលមិនខ្ពងខ្ពស់ខ្លួនឯងបាទអញ្ចឹងអូខេនៅក្នុងរយៈពេលបន្តទៅយើងសិក្សាពីឃ្លាដែលព្រះអង្គដាស់តឿនបងប្អូនបាទនេះជាតិខ្មែរត្រូវមានសាសនានិងព្រះមហាក្សត្របើន័យថាខ្មែរមានបាវចនាគឺជាតិសាសនាព្រះមហាក្សត្រអញ្ចឹងសម្ដេចព្រះអគ្គមហាសង្ឃរាជលោកផ្ដាំថាជាតិខ្មែរប្រទេសខ្មែរត្រូវតែមានសាសនាជាចាំបាច់គឺពុទ្ធសាសនាហើយនឹងព្រះមហាក្សត្រมันអាចអត់ខានបានទេបាទទី2យើងទទួលយកពហុបកតែមិនទទួលយកពហុចំនួនឡើយបើន័យថាស្មារតីសន្តិភាពសម្ដេចមានរហូតក្នុងច្បាប់យើងចែងថាប្រទេសកម្ពុជាគឺកាន់លទ្ធិប្រជាធិបតេយ្យសេរីពហុបកបើន័យថាបកច្រើនក៏ប៉ុន្តែកុំឲ្យបកច្រើននឹងឆ្លោះគ្នាត្រូវរួមរងគ្នាធ្វើការជាមួយគ្នាតាមឆន្ទៈរិះមក
ហ្នឹងគឺជាសង្ឃដីកាដែលព្រះអង្គបានផ្ដាំមកហើយបន្តទៀតគឺសាមគ្គីធម៌គឺជាស្នូលនៃការបង្រួបបង្រួមជាតិនិងសាសនាទាំងសង្គមជាតិក៏ត្រូវការសាមគ្គីភាពទាំងសង្គមសាសនាក៏ត្រូវការសាមគ្គីភាពអញ្ចឹងបងប្អូនខ្មែរទាំងអស់គ្នាជាពជាពលរដ្ឋខ្មែរត្រូវមានគំនិតសាមគ្គីក្នុងនាមខ្មែរហើយអ្នកកាន់សាសនាព្រះពុទ្ធសាសនាដូចគ្នាត្រូវមានគំនិតសាមគ្គីគ្នាកុំឲ្យតិថេការយល់ឃើញរបស់ខ្លួនរៀងៗខ្លួនទៅជាដើមហេតុនៃទំនាស់ខ្ញុំចាំសម្ដីរបស់គ្រូខ្ញុំព្រះយសបញ្ញាវិសវិជ្ជាខេត្តព្រះសកលព្រះនាយកសាខាពុទ្ធិកសកលវិទ្យាល័យព្រះសេនរីខេត្តបាត់ដំបងណាលោកផ្ដាំថាកុំយកជំនឿសាសនានឹងធ្វើជាកម្មវត្ថុនៃចំនួនអីគូវាអត់នាំមកនៅភិបិរីចម្រើនទេសាសនាដតីគេប្រឹងនាំមកនៅភាពជាបងប្អូនសាមគ្គីភាពអីជាដើមក៏ប៉ុន្តែហេតុអីយើងនៅក្នុងសាសនាតែមួយគ្រាន់តែទិដ្ឋិការយល់ឃើញមិនត្រូវគ្នាទៅជាបកកចំនួនឆ្លោះតោះតែងគ្នាវាមិនជារឿងល្អនឹងមួយទៅខាងនេះព្រះអង្គសម្ដែងពីព្រំវិហារធម៌ព្រំវិហារធម៌មេត្តាករុណាមុទិតាអបេខាគឺជាស្នែដ៏ស័ក្តិសិទ្ធិបំផុតបើសិនបើបងប្អូនចង់មានមុនស្នែចង់មានប្រជាប្រិយភាពត្រូវតម្កល់ចិត្តប្រកបដោយព្រំវិហារធម៌មេត្តាករុណាមុទិតាអបេខាអញ្ចឹងទៅទីណាក៏មានគេស្រឡាញ់រាប់អានដែរបន្តទៀតធម៌ញុះញង់គឺជាសត្រូវនៃសាមគ្គីធម៌ត្រូវមានសតិនិងការរលឹកជានិច្ចក្នុងគ្រប់ការងារសតិសម្បជញ្ញៈត្រូវមានជានិច្ចហើយកុំឲ្យពាក្យញុះញង់នឹងចូលក្នុងគូក្បាលរបស់យើងវានាំឲ្យបែកបាក់សាមគ្គីបាទសង្គហធម៌ធម៌សង្គ្រោះរមែងនាំមកនៅការគោរពនិងស្រឡាញ់ពីអ្នកដទៃដូចជាការចែករំលែកឲ្យទានពោលពាក្យពីរោះពយវាចាអីជាដើមហ្នឹងគឺថាសង្គហធម៌ហ្នឹងវានាំឲ្យមនុស្សគោរពស្រឡាញ់បាទមនុស្សគោរពស្រឡាញ់បើន័យថាត្រូវរៀនចែករំលែកហើយនឹងត្រូវរៀននិយាយពាក្យពីរោះពិសាបាទបើសិនបើយើងនិយាយមិនពីរោះទេអាហ្នឹងយូរយូរទៅគេលែងចូលចិត្តខ្លួនឯងបាទនេះចុងក្រោយបងប្អូនសន្តិភាពជាបណ្ដូលនៃការអភិវឌ្ឍជាតិនិងសាសនាអញ្ចឹងសម្ដេចលោកគិតគូរពីរឿងជាតិរឿងសាសនាសម្បើមណាបងប្អូនហើយចុងក្រោយកុលបុត្រនិងកុលធីតាខ្មែរគ្រប់រូបត្រូវមានមនសិការជាតិផ្ដល់តម្កល់ផលប្រយោជន៍ជាតិនិងសាសនាជាធំត្រូវជៀសវាងឲ្យបាននៅអំពើពុករលួយត្រូវរក្សាតម្លាភាពព្រះរាជបណ្ដាំរបស់ព្រះអង្គគឺសឹកតែប្រព្រឹត្តទៅជាប្រយោជន៍មានតម្លៃកាត់ថ្លៃមិនបានសម្រាប់ប្រជាជនជាតិខ្មែរក៏ប៉ុន្តែដូចខ្ញុំលើកខាងដើមអញ្ចឹងប៉ះសិនបើអ្នកដែលគេបើកចិត្តទូលាយស្ដាប់ត្រងត្រាប់ហើយនឹងធ្វើតាមអាហ្នឹងក៏ជារឿងគួរជ្រះថ្លាទៅក៏ប៉ុន្តែនៅតែមានអ្នកអត់ពេញចិត្តនឹងព្រះអង្គដដែលហ្នឹងយើងជិះអត់រួចអញ្ចឹងជិះរួចដូចខ្ញុំលើកខាងដើមអញ្ចឹងសម្ដេចព្រះមហាអគ្គមហាសង្ឃរាជក៏នៅមានអ្នកអត់ពេញចិត្តព្រះធម្មវិន័យវិស័យក៏នៅមានអ្នកអត់ពេញចិត្តព្រះបញ្ញាមនីញាណហាសៀងហើយក៏នៅមានអ្នកអត់ពេញចិត្តក៏ប៉ុន្តែក៏ថាសួរថាព្រះអង្គគ្រប់ព្រះអង្គដែលទៅខ្វល់រឿងអ្នកពេញចិត្តព្រះអង្គមិនពេញចិត្តនឹងព្រះអង្គទេព្រះអង្គដែរខ្វល់ទេអ្វីដែលព្រះអង្គត្រូវធ្វើគឺដើម្បីប្រយោជន៍ជាតិប្រយោជន៍សាសនាបាទសម្ដេចព្រះអគ្គមហាសង្ឃរាជក៏លោកធ្វើការងាររបស់លោកដើម្បីជាតិនិងសាសនាព្រះបញ្ញាមនីញាណហាសៀងហើយក៏ព្រះអង្គធ្វើការងាររបស់ព្រះអង្គដើម្បីជាតិដើម្បីសាសនាឯព្រះធម្មអនុវិស័យដូចគ្នាលោកធ្វើការងារដើម្បីជាតិដើម្បីសាសនាអានេះជារឿងប៉ិតរឿងជាក់ស្ដែងដែលយើងបានឃើញហើយសម្រាប់អ្នកណាគេពេញចិត្តអ្នកណាមិនពេញចិត្តពួកយើងក៏អាចទៅខ្វាត់មាត់គេបានបាទ
អញ្ចឹងលោកអ្នកមានការសិក្សាចេះដឹងខ្ពស់លោកទទួលបានការអប់រំខ្ពស់លោករវាងប្រយ័ត្នតទៅជីរបស់លោកកុំទៅខ្វល់ខ្វាយជាមួយរឿងទាំងអស់ហ្នឹងទៅរួចគ្នាអញ្ចឹងអ្វីដែលលោកត្រូវធ្វើប្រយោជន៍ដើម្បីជាតិនិងសាសនាហើយដោយសម្ដេចព្រះគមហាសង្ឃរាជទៅព្រះអង្គលាចាកលោកទៅបាត់ប្ររូបកាយលែងមានប្រវត្តិមាននៅលើប្រទេសកម្ពុជាក៏ប៉ុន្តែប្រជាជនខ្មែរនៅចងចាំពិសេសជាងគេប្រសង់ដែលជាសិស្សគុណទាំងដោយផ្ទាល់និងដោយប្រយោលគឺនៅចងចាំព្រះអង្គយានិចនៅចងចាំព្រះអង្គយានិចអ្នកណាគេមិនពេញចិត្តគេធ្វើយ៉ាងម៉េចក៏ទៅទៅក៏ប៉ុន្តែក៏ថាមនុស្សតែចងចាំព្រះអង្គមានច្រើនបងប្អូនទៅមើលការរៀបចំពិធីបន់ថ្វាយព្រះភ្លើងព្រះបរមសពមានមនុស្សអ្នកជ្រះថ្លាបួសមុខភ្លើងថ្វាយសម្ដែងក៏មិនតិចអ្នកដែរតាមខ្ញុំសង្កេតមើលទៅប្រហែលជាដល់100អ្នកផងទៅបាទហ្នឹងគឺជារឿងដែលយើងគួររៀនត្រេកអរអនុមោទនាអញ្ចឹងសម្ដេចលីប្រជាជាតិកម្ពុជាទៅហើយបសល់ទុកនៅខ្លឹមសារអប់រំល្អល្អសម្រាប់ជាគតិដល់យើងជាអនុជនចំនួនក្រោយអញ្ចឹងអ្វីដែលយើងគួរធ្វើគឺគិតគូរពីប្រយោជន៍ជាតិនិងសាសនាជាធំហើយធ្វើការដើម្បីសង្គមជាតិនិងសាសនានោះប្រទេសជាតិយើងសាសនាប្រពុតរបស់យើងឬក៏សាសនាដែលយើងកាន់រៀងរៀងខ្លួននោះនឹងមានការរីចម្រើនគំតកាងតរៀងទៅអញ្ចឹងមានប៉ុណ្ណឹងបងប្អូនកណាគុណចាស់គ្រប់ព្រះអង្គមានណាអរគុណហើយបងប្អូនគ្រប់គ្នាអរគុណច្រើនបងប្អូនហើយសូមខន្តីអធិស្ឋានផងដែរកញ្ញាលោកការលើកឡើងបកស្រាយមកខ្ញុំណាស់ខ្ញុំបាទលើលោកមកកាន់ដល់ប្រកាសឲ្យមួយបាទសូមគោរពថ្វាយគំលៀននិងជម្រាបលាបាទ